ភិបាលរាជធានីភ្នំពេញនឹងបើកឲ្យមានការលក់ដូរនៅក្នុងផ្សាររដ្ឋទូលំទូលាយជាងមុនផ្ញើប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈវិញអេបបានដល់ទៅ 20,000 ដុល្លារក្នុងមួយថ្ងៃអញ្ញាធរាជធានីភ្នំពេញក្រុងនឹងពង្រីកវិសាលភាពនៃការលក់ដូរនៅតាមផ្សាររដ្ឋទាំង25ឲ្យបានទូលំទូលាយជាងមុនក្រោយពីផ្សាររដ្ឋនានានៅទូទាំងរាជធានីភ្នំពេញមិនមានការឆ្លងរីករាលដាលជំងឺ COVID-19 បន្ថែមទៀតខណៈបានបើកឲ្យដំណើរការប្រមាណ2សប្តាហ៍មកនេះលោកខួងស្រេងអភិបាលរាជធានីភ្នំពេញនៅក្នុងកិច្ចប្រជុំ Video Conference កាលពីល្ងាចថ្ងៃទី8ខែមិថុនាឆ្នាំ2021បានដឹងថាផ្សាររដ្ឋទាំង25ត្រូវបានអាជ្ញាធររាជធានីភ្នំពេញសម្រាប់ឲ្យបើកដំណើរការលក់ដូរឡើងវិញប្រមាណ2សប្តាហ៍កន្លងមកហើយដោយលក់ជាគ្រឿងឧបភោគបរិភោគត្រីសាច់ជាដើមក្រោយពីបើកឲ្យដំណើរការឡើងវិញនោះសង្កេតឃើញថានៅតាមផ្សាររដ្ឋទាំង25มันមានការឆ្លងរីករាលដាលនៃជំងឺ COVID-19 នោះទេដូច្នេះរដ្ឋបាលរាជធានីភ្នំពេញនឹងពង្រីកវិសាលភាពនៃការបើកផ្សារទាំង25ឲ្យបានទូលំទូលាយជាងមុនសូមបញ្ជាក់ថាមុននៃការបើកវិសាលភាពផ្សារឲ្យបានទូលំទូលាយជាងមុននេះរដ្ឋបាលរាជធានីភ្នំពេញនឹងធ្វើការកោះប្រជុំជាមួយនឹងគណៈកម្មការផ្សារទាំង25ជាមុនសិនដើម្បីពិនិត្យលទ្ធភាពពង្រីកវិសាលភាពផ្សារឲ្យបានក្នុងមួយកម្រិតណាក្រោយពីមានការប្រជុំពិភាក្សាគ្នានោះហើយរដ្ឋបាលរាជធានីភ្នំពេញនឹងចេញសេចក្តីជូនដំណឹងថ្មីមួយទៀតប្រាប់ទៅគណៈកម្មការផ្សារទាំង25និងសាធារណជនឲ្យបានជ្រាបជាព័ត៌មានដោយសារតែប្រជាពលរដ្ឋភាគច្រើនបានចេះការពារខ្លួនទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងការអនុវត្តវិធានការ3កុំ3ការពារបានល្អមានន័យថាពួកគាត់ចេះរស់នៅក្នុងបរិបទថ្មី COVID-19 ហើយ